បាទសូមគោរពជម្រាបសួរសួស្តីដល់បងប្អូនបាទញាតិមិត្តជិតឆ្ងាយដែលកំពុងទស្សនាវីដេអូមួយនេះបាទវីដេអូនេះខ្ញុំថតបាទគឺធ្វើប្រធានបទថ្មីប្រធានបទខ្លីមួយបាទនិយាយអំពីខ្នាយជ្រូកព្រៃបាទប្រភេទខ្នាយជ្រូកធំបាទមុនហ្នឹងខ្ញុំធ្វើតាក់តោមួយនឹងខ្នាយវ៉ោបាទអញ្ចឹងមួយនេះធ្វើនិយាយពីខ្នាយជ្រូកធំបាទប្រភេទខ្នាយជ្រូកធំនេះគឺប្រភេទខ្នាយជ្រូកព្រៃបាទដែលវាជាអត់មែនមេវងមានន័យថាជ្រូកមួយវង40 50ក្បាលហ្នឹងគឺជ្រូកដែលមានខ្នាយភាគច្រើនគឺជាប្រភេទខ្នាយអញ្ចឹងបាទប្រភេទខ្នាយធំធំអញ្ចឹងខ្នាយត្រង់ត្រង់អញ្ចឹងបាទបងប្អូនថាគាត់អត់ស្គាល់ខ្នាយវត់ស្គាល់ខ្នាយជ្រូកធំទេបាទប្រភេទជ្រូកធំគឺជ្រូកខ្នាយវាប្រយុទ្ធបាទវាអត់កោងទេវារឿងត្រង់ត្រង់អញ្ចឹងបាទវាយូរយូរទៅនិយាយទៅវាអត់អាចទៅជាជុំកន្លងបានទេគឺអាចថាកោងទៅទួចកោងបានប៉ុណ្ណឹងអីចឹងទៅធំជាងនឹងបន្តិចអីចឹងទៅបាទតែវាអត់ទៅជាជុំកន្លងចេះបាទឬក៏ទៅជាកោងអសរស៊ីអសរអីចេះទេបាទបានតែអញ្ចឹងវារឿងត្រង់ត្រង់អញ្ចឹងបាទអញ្ចឹងគឺវាខ្លាំងខាងប្រយុទ្ធប្រភេទជ្រូកធំនេះអឺដូចខ្ញុំសុំលឹកឡើងវិញបន្តិចមកបាទប្រភេទជ្រូកធំនេះបើថាដូចថាមានពួកជ្រូកវរដែលគេលួចបាញ់វាបាទឬក៏ថាមានសត្វផ្សេងចង់មកយាយីវាគឺពួកជ្រូកធំហ្នឹងវាជាអ្នកការពារប្រភេទជ្រូកវរពួកជ្រូកវរតូចតូចពួកជ្រូកវរដែលមានខ្នាយកោងឈ្មោះលេងកើតអីចឹងទៅបាទគឺពួកជ្រូកធំហ្នឹងវាជាអ្នកការពារព្រោះអីខ្នាយវាមុតបាទខ្នាយវាមុតខ្នាយវាស្រួចខ្លាំងខ្នាយវារៀងត្រង់ត្រង់បាទអញ្ចឹងវាឈ្មោះបានរហូតអញ្ចឹងបាទពួកហ្នឹងគឺវាការពារពួកជ្រូកវរបាទអញ្ចឹងហើយបានយើងថាពួកជ្រូកវរជាខ្នាយមេវងណាបាទហើយសម្រាប់តកតងជាមួយនឹងជំនឿនៅក្នុងបាទអានុភាពនៅក្នុងជំនឿខ្មែរយើងបាទប្រភេទខ្នាយជ្រូកវរអញ្ចឹងគឺមានរិទ្ធខាងអសាស្រ័យខ្នាយជ្រូកធំអញ្ចឹងគឺមានរិទ្ធខាងប្រយុទ្ធបាទខាងការពារខាងបង្ក្រាបមានស្រូវខាងប្រយុទ្ធបាទយើងបើនិយាយទៅគេមិនដែលនិយាយថាបកែខាងស្នែខាងរោស៊ីខាងអីតិចតិចអីទេបាទរបស់នេះគឺខាងសង្គ្រាមបាទប្រភេទជ្រូកធំចេះគឺខាងសង្គ្រាមខាងប្រយុទ្ធបាទវាខ្លាំងខាងហ្នឹងបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់អាសាធ្វើដំណើរផ្លូវឆ្ងាយបាទជាអ្នករោស៊ីអីដែរធ្វើដំណើរផ្លូវឆ្ងាយអីចឹងទៅបាទចង់បានរបស់ដើម្បីថាជាការគេថាជាកម្លាំងចិត្តមួយណាបាទអញ្ចឹងយើងបាទអាចមានជាខ្នាយវរអញ្ចឹងបាទព្រោះខ្នាយវរហ្នឹងគឺខ្ញុំថាយ៉ាងហ្នឹងគឺខាងប្រយុទ្ធបាទខាងប្រយុទ្ធខាងការពារខាងខ្ចាញ់រិទ្ធមាសត្រូវបាទបង្ការខ្មោចព្រាយអីផ្សេងផ្សេងបាទរឿងខ្មោចព្រាយអីហ្នឹងវាមិនមានខ្នាយទេបាទខ្ចាញ់រិទ្ធខ្នាយក៏ដោយធម្មជាតិវាមកគឺវាចាញ់រិទ្ធខ្នាយអត់អាចមានរិទ្ធលើរបស់ទាំងអស់នេះទេបាទហ្នឹងហើយអញ្ចឹងសរុបមកវិញដូចខ្ញុំនិយាយក្នុងវីដេអូមុនទៀតថារបស់ទាំងអស់នេះបាទគឺយើងប្រើគឺយើងត្រូវតែមានការរៀបចំមានកិច្ចមានពិធីអីត្រឹមត្រូវអត់មែនបងប្អូនចេះតែជាវយកមកហើយយកទៅឲ្យលោកប្រសិទ្ធីស្រោបពាក់ហើយទេអត់ទេគឺយើងមានរបៀបយើងដើម្បីរៀបចំទៀតបាទសំបីតើការស្រោបកៅអីហ្នឹងក៏អ្នកខ្លះស្រោបខុសបាទអញ្ចឹងបាទអញ្ចឹងបាទខ្ញុំថាខ្ញុំចេះតែនិយាយដែរដែរថាសម្រាប់បងប្អូនដែលជារបស់ពីខ្ញុំទៅគឺមានការរៀបចំត្រឹមត្រូវទី1ទី2គឺបង្ហាញណែនាំចែកលើបងប្អូនតេតូនជាមួយនឹងរបស់នឹងឲ្យបងប្អូនបានច្បាស់ពីរបស់ដែលខ្លួនឯងមានចេះជីវៀងថាមានខ្នាយជ្រូកធំប៉ុន្តែគេសួរតេតូនជាមួយនឹងខ្នាយជ្រូកធំអត់ដឹងសោះថាខ្នាយជ្រូកធំហ្នឹងមិនខ្លះជ្រូកវរមិនខ្លះចកូនខ្លះមិនខ្លះអញ្ចឹងណាបាទអញ្ចឹងបាទអត់អីទេមានតែប៉ុណ្្នឹងបាទគាត់ថាចែកលើប៉ុណ្្នឹងហើយសម្រាប់បងប្អូនដែលបាទស្រឡាញ់ខ្នាយចង់បានខ្នាយបាទអាចតេតូនជាយូរមកខ្ញុំអាចបានបាទហ្នឹងហើយ Facebook របស់ខ្ញុំគឺកំហែងហនុមានថ្មីហើយមួយទៀតតកតមួយនឹងតម្លៃតម្លៃខាងខ្ញុំអាចនឹងលើសគេតិចតួចហើយបងប្អូនខ្លះគាត់ថាខ្ញុំមិនក៏លក់ថ្លៃមែនចំណេញច្រើនមែនគាត់អត់ដឹងថាដូចខ្ញុំថាយ៉ាងឯងរបស់គឺមានការរៀបចំត្រឹមត្រូវបាទមិនមែនខ្ញុំរៀបចំត្រឹមត្រូវនឹងខ្ញុំលក់ថ្លៃជាងគេទេគឺរៀបចំត្រឹមត្រូវហ្នឹងគឺយើងមិនយើងពេលយើងរៀបចំទី1ពេលវេលាទី2ដងវាយបាទទៀនភុកអីផ្សេងផ្សេងផ្លែឈើអីផ្សេងផ្សេងបាទអញ្ចឹងគឺខ្ញុំត្រូវចំណាយទៅលើហ្នឹងបាទអញ្ចឹងគឺខ្ញុំគិតតម្លៃតាមហ្នឹងអត់មែនថាមិនអត់មែនថាយើងឧស្សាហ៍តែយើងធ្វើហើយធ្វើអីណាពិសេសជាងគេហើយលុបថ្លៃជាងគេទេអត់ទេបើថាធ្វើអស់លុយបាទរៀបចំកិច្ចអីផ្សេងផ្សេងបាទរៀបចំសម្រាប់បងប្អូនឲ្យយកទៅឆាប់មានឆាប់បានផលណាមានន័យថាយកទៅថែសាឆាប់ដឹងពីរឹករបស់ថ្ងៃហ្នឹងអត់អស់លុយទេបាទតម្លៃដូចគ្នាបាទអាហ្នឹងអញ្ចឹងបាទហ្នឹងហើយអញ្ចឹងមានតែប៉ុណ្្នឹងទេបាទអរគុណច្រើនបងប្អូនអស់គ្នាសម្រាប់ការចូលរួមបាទហ្នឹងហើយអញ្ចឹងអរគុណច្រើនគ្រប់គ្នាពីចម្ងាយបាទ